I've been standing at the edge of the water long as I can remember, never really knowing why. សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំនៅទីនេះអញ្ចឹងនៅថ្ងៃនេះគឺខ្ញុំនាំយកខ្សែភាពយន្តមួយណាមកធ្វើការសម្ដែងសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងខ្សែភាពយន្តតុក្កតាមួយនេះគឺជាប្រភេទខ្សែភាពយន្តសងព្រេងដ៏អស្ចារ្យហើយអ្វីដែលសំខាន់នៅក្នុងរឿងនេះគឺវានឹងឆ្លើយសំណួរថាតើអ្នកជាណាអញ្ចឹងគ្នាយើងណាមួយដែលចូលចិត្តសួរសំណួរនេះមកខ្លួនឯងហើយឆ្លើយមិនរួចនោះអ្នកទាំងអស់គ្នាត្រូវតែតាមដានរឿងនេះនោះអ្នកទាំងអស់គ្នានឹងអាចឆ្លើយសំណួរដ៏ពិបាកឆ្លើយនេះរួចអញ្ចឹងកុំឲ្យវែងឆ្ងាយយើងចូលមកដល់សាច់រឿងរបស់យើងតែម្ដងក្រឡុកឈ្នះក្រឡុកឈ្នះពីមនីខាក់លោកក្នុងកម្មវិធី CamID កាលពីមុនកំណត់កំណត់មនុស្សពិភពលោករបស់យើងគឺគ្របដណ្ដប់ដោយមហាសមុទ្របន្តមកក៏មានទេពធីតាម្នាក់ដែលគាត់មានឈ្មោះថាទេវីទីបានប្រើបេះដូងរបស់ទ្រង់ដើម្បីបង្កើតកោះជាច្រើននិងជីវិតផងដែរបន្ទាប់ពីមានជីវិតរស់នៅលើភពផែនដីរបស់យើងទៅពួកគេក៏សាប់តែមានចិត្តចង់បានបេះដូងរបស់ព្រះម៉ែទេវីទីព្រោះពួកគេគិតថាបើកាលណាពួកគេបានបេះដូងនោះពួកគេនឹងមានធម៌ពលដ៏អស្ចារ្យអាចគ្រប់គ្រងភពផែនដីរបស់យើងបានអញ្ចឹងមានបិសាចចិត្តអាក្រក់ជាច្រើនចង់បានបេះដូងប៉ុន្តែមានតែម្នាក់ប៉ុណ្ណោះដែលអាចទៅយកបានដែលគឺជាម៉ាហ្វីគាត់មានសមត្ថភាពពិសេសគឺគាត់អាចប្រែក្រឡាខ្លួនរបស់គាត់ទៅជាអីក៏បានដែរហើយគាត់គឺជាទេវតាពាក់កណ្ដាលមនុស្សពាក់កណ្ដាលអញ្ចឹងពេលដែលម៉ាវីយកបេះដូងរបស់ទីវីទីចេញពីកន្លែងថ្មនោះទីវីទីដែលមានរាងជាភ្នំមានរុក្ខជាតិស្រស់បំព្រងក៏ខ្លាចទៅជាផេះផង់ខ្មៅងងឹតរួចហើយក៏សាប់តែមានបីសាច់ដ៏អស្ចារ្យមួយទៀតបានកើតឡើងដែលមានឈ្មោះថាថេកាថេកាបានធ្វើការប្រយុទ្ធគ្នាជាមួយនឹងម៉ាវីប្រហែលជាដណ្ដើមយកបេះដូងនឹងហើយមើលទៅបន្ទាប់មកម៉ាវីក៏បាត់ដំណឹងសូនឈឹងរីឯបេះដូងរបស់ប្រមៃទីវីទីក៏បានបាត់ចូលទៅក្នុងបាតមហាសមុទ្រហើយនេះគឺជាការនិទានរបស់លោកយាយម៉ូអាណាហើយក្មេងស្រីអង្គុយនៅខាងមុខគេនេះហើយគឺជាម៉ូអាណាបានលឺសូររឿងនិទាននេះនិយាយទៅម៉ូអាណានាងជួយចិត្តស្ដាប់រឿងប្រភេទនេះខ្លាំងណាស់ហើយក្មេងៗដូចតែទៀតវិញហ្នឹងគឺគ្រាន់តែស្ដាប់រឿងនេះភ្លាមញាក់ញាក់ញាក់ញោយំពេញនឹងទាំងអស់តែម្ដងបន្ទាប់មកឪពុករបស់ម៉ូអាណាបានបង្ហាញខ្លួនហើយក្មេងៗទាំងអស់ហ្នឹងឃើញឪពុកម៉ូអាណាគាត់ដាក់ដៃទៅលើកលិះម្យ៉ាងហ្នឹងក៏សាប់តែធ្លាក់រូបបិសាចជាច្រើនជុំវិញកន្លែងពួកគេនិយាយរឿងនេះធ្វើឲ្យក្មេងៗហ្នឹងរត់ទៅវេវោហក់កិនគាត់អីចឹងទៅតែចំណាយពេលនោះផងដែរហ្នឹងម៉ូអាណាក៏បានប្រទះឃើញពន្លឺម្យ៉ាងនាងហ្នឹងក៏បានសម្លឹងតាមពន្លឺនោះហើយក៏បានមកដល់មាត់ឆ្នេរសមុទ្រតែម្នាក់ឯងបាទមិនសូវជាសុវត្ថិភាពទេក្មេងៗម្លេះមាត់សមុទ្របែបនេះហើយក្នុងកំឡុងពេលនោះម៉ូអាណាក៏បានជួយកូនដាវមួយដែរកុំឲ្យសត្វបាក់សៃទៅទីទៀតនឹងចាប់វាស៊ីក្រោយមកសមុទ្រទាំងមូលនឹងក៏ចាប់ផ្ដើមបើកផ្លូវឲ្យម៉ូអាណារបស់យើងដើរចូលទៅក្នុងមហាសមុទ្របានវាពិតជាអស្ចារ្យខ្លាំងមែនទែនហើយនាងគឺជាក្មេងអញ្ចឹងនាងមិនដឹងទេនាងចេះតែដើរចូលទៅរួចក៏សម្លឹងឃើញទិដ្ឋភាពត្រីហែលទឹកពេញនឹងទាំងអស់តែម្ដងក្រោយមកមហាសមុទ្រក៏បានប្រគល់បេះដូងរបស់ទីវីទីនឹងឲ្យទៅកាន់ម៉ូអាណារបស់យើងប៉ុន្តែចៃដន្យអ្វីឪពុករបស់ម៉ូអាណាក៏បានសាយរកកូនរបស់ខ្លួនដូច្នេះហើយមហាសមុទ្រនេះក៏បានបញ្ជូនម៉ូអាណានឹងចេញមកខាងក្រៅវិញហើយម៉ូអាណាក៏បានជួបបេះដូងរបស់ទីវីទីនឹងចូលទៅក្នុងមហាសមុទ្របាត់ឪពុករបស់នាងមិនតាន់អញ្ចឹងទៅគាត់នឹងក៏ភ័យព្រួយដែរហើយម៉ូអាណានាងចង់ត្រឡប់ទៅក្នុងមហាសមុទ្រវិញដើម្បីយកថ្មពណ៌បៃតងនោះតែឪពុករបស់នាងបានហាមឃាត់បន្តពីនោះម៉ូអាណារបស់យើងក៏បានរស់នៅក្នុងភូមិនេះយ៉ាងសប្បាយរីករាយប៉ុន្តែឪពុករបស់ម៉ូអាណាគឺហាមមិនឲ្យម៉ូអាណារបស់យើងចូលមកក្នុងមហាសមុទ្រនោះទេមិនថានាងនៅតូចឬមួយក៏ធំពេញវ័យក៏ដោយហើយថ្ងៃមួយនឹងពេលដែលដើរក្នុងពិធីតែងតាំងអ្វីមួយនឹងស្រាប់តែម៉ូអាណារបស់យើងប្រទះឃើញលោកយាយរបស់ខ្លួនកំពុងតែរាំនៅមាត់សមុទ្រអញ្ចឹងនាងក៏បានលួចចេញមកដើម្បីមើលយាយរបស់នាងបន្តពីនោះម៉ូអាណារបស់យើងតែងតែចំណាយពេលវេលារបស់នាងនៅជាមួយលោកយាយរហូតដល់នាងធំពេញវ័យនៅថ្ងៃមួយលោកយាយរបស់ម៉ូអាណាបានបង្ហាញទឿឲ្យម៉ូអាណានឹងជិះទូកក្តោងដែលរឿងនេះគឺជារឿងដែលឪពុករបស់ម៉ូអាណាហាមដាច់ខាតបន្ទាប់មកនឹងឪពុករបស់ម៉ូអាណានឹងក៏បានមកតាន់ភ្លាមរួចហើយម៉ូអាណាក៏បានដោះសារថាអត់ទេខ្ញុំអត់មានចង់ឡើងទៅជិះទូកក្តោងនឹងអាណាប៉ាប៉ុន្តែឪពុករបស់ម៉ូអាណានឹងគាត់ដឹងចឹងហើយគាត់ក៏បាននាំកូនស្រីរបស់គាត់ទៅលើកំពូលភ្នំហើយនៅកន្លែងដាក់ដុំថ្មនេះគឺជាកន្លែងរបស់អ្នកគ្រប់គ្រងទឹកដីកោះនឹងទាំងមូលនឹងជាអ្នកយកដុំថ្មមកដាក់បន្តបន្តគ្នាចឹងចឹងឲ្យតែពេលពួកគេឡើងគ្រប់គ្រងទឹកដីនេះគឺទៅតែយកដុំថ្មមកដាក់បន្តបន្តលើគ្នាអញ្ចឹងហើយឪពុករបស់ម៉ូអាណានឹងបានប្រាប់កូនស្រីរបស់គាត់ថាអស់ពីគាត់ទៅគឺមានតែកូនហើយជាអ្នកគ្រប់គ្រងនៅមើលថែប្រជាជននៅតំបន់នេះដូច្នេះម៉ូណានាងអស់ជំរឹះនាងក៏បានធ្វើតាមជំរឹះរបស់ឪពុករបស់នាងហើយព្យាយាមសម្របសម្រួលនិងជួយដោះស្រាយបញ្ហាគ្រប់បែបយ៉ាងនៅក្នុងភូមិប៉ុន្តែដល់ពេលមួយនោះប្រជាជនក្នុងភូមិទាំងអស់ក៏មានការឆ្ងល់ថាហេតុអ្វីបានជាផ្លែដូងចាប់ផ្ដើមឡើងពណ៌ខ្មៅលែងមានសាច់លែងមានទឹកដូចមុនហើយចំណែកឯត្រីក៏ពួកគេមិនអាចរកសម្រាប់ពិសាបានដូចមុនដូចគ្នាដែរអញ្ចឹងម៉ូណាក៏បានមកពិនិត្យនៅមហាសមុទ្រដោយឃើញថាប្រជាជនទាំងអស់នឹងខ្វះខាតពេកនាងក៏បានបញ្ចេញយោបល់មួយថាបើយើងរកត្រីនៅបានរាក់មិនបានយើងរកត្រីនៅតំបន់ជ្រៅទៅយ៉ាងម៉េចដែរសពតែឪពុករបស់ម៉ូណាបង្ហាញទឹកមុខខឹងសម្បាភ្លាមៗតែម្ដងហើយគាត់បាននិយាយទាំងកំរោលថានៅលើកោះនេះមានច្បាប់មួយហាមដាច់ខាតគឺមិនអោយទៅតំបន់សមុទ្រកន្លែងជ្រៅនោះទេហើយម៉ូណាក៏បានតបទៅវិញថាបើយើងរកត្រីតំបន់រាក់មិនបានផងយើងមានតែទៅតំបន់ជ្រៅលោកប៉ាតែឪពុករបស់ម៉ូណាគឺគាត់និយាយដាច់ខាតគឺហាមមិនអោយទៅតំបន់ជ្រៅឡើយបន្តពីនោះម៉ូណាមានអារម្មណ៍ថាអន់ចិត្តមែនទែនព្រោះអីនាងជាអ្នកគ្រប់គ្រងភូមិនេះមួយទាំងមូលដែរប៉ុន្តែឪពុករបស់នាងនៅតែមិនព្រមសាទសម្ដីរបស់នាងអញ្ចឹងអនាគតទៅពេលដែលនាង
គ្រប់គ្រងភូមិនេះតើធ្វើយ៉ាងម៉េចទៅចុះព្រមនោះម្ដាយរបស់ម៉ូអាណាក៏បានមកលួងលោមកូនស្រីរបស់គាត់ហើយគាត់ក៏បានប្រាប់ពីប្រវត្តិរបស់ឪពុកម៉ូអាណាតាមពិតឪពុកម៉ូអាណាកាលពីក្មេងគឺដូចជាម៉ូអាណាអញ្ចឹងចង់ឆ្លងទៅសមុទ្រតំបន់ជ្រៅយប់មួយនឹងគាត់ក៏បាននាំមិត្តភក្តិចិត្តដិតរបស់គាត់ម្នាក់ទៅលេងសមុទ្រតំបន់ជ្រៅនោះហើយមិត្តភក្តិរបស់គាត់ម្នាក់នោះក៏បានលង់ទឹកស្លាប់ដោយសារតែរលកខ្ពស់ខ្លាំងពេកហើយរឿងនេះគឺជារឿងដែលគាត់នឹងសោកស្ដាយពេញមួយជីវិតតែម្ដងអញ្ចឹងហើយបានជាគាត់ដាច់ខាតគឺតតែគ្រប់ច្បាប់នេះមិនអោយនរណាទៅតំបន់ជ្រៅនោះឡើយរួចហើយម្ដាយរបស់ម៉ូណាក៏បាននិយាយថាពេលខ្លះរឿងអ្វីដែលកូនចង់ធ្វើវាមិនអាចធ្វើតាមដែលចិត្តយើងប៉ងប្រាថ្នាបាននោះទេបន្ទាប់មកម៉ូណាក៏បានគិតមកខ្លួនឯងថាតើសពថ្ងៃនេះខ្លួនគឺជាអ្វីនាងក៏បានដើរទៅក្នុងភូមិម្ដងទៀតបាទដើរផងជើងផងអាជើងបត់ហៅហ្វាអាល់ហ្គោអញ្ចឹងនាងនៅតែរីករាយថាសពថ្ងៃនេះនាងគឺជាអ្នកណាបន្ទាប់មកនាងក៏គិតឃើញសមុទ្រនិយាយទៅនាងស្រឡាញ់សមុទ្រខ្លាំងមែនទែនតែម្ដងអញ្ចឹងហើយនាងក៏បានរត់មកកាន់មហាសមុទ្រហើយជិះទូកក្តោងរបស់នាងចូលទៅកន្លែងជ្រៅហើយជ្រូករបស់នាងក៏ទៅជាមួយគ្នាផងដែរបាទជិះសុកសុកក៏សាប់តែចាប់ផ្ដើមមានរលកធំរលកនោះក៏បានធ្វើឲ្យទូករបស់នាងកលាប់ហើយជ្រូករបស់នាងក៏ធ្លាក់ចូលទៅក្នុងទឹកដូចគ្នាអញ្ចឹងម៉ូណាចង់ជួយជ្រូករបស់នាងខាងណាប៉ុន្តែទឹករលកនោះវាគួចបក់ខ្លាំងពេកអញ្ចឹងហើយម៉ូណារបស់យើងនោះក៏បានជាប់ជើងនៅក្នុងផ្កាថ្មបាទចិត្តដាច់ខ្យល់ហើយអញ្ចឹងនាងក៏ព្យាយាមយកដុំថ្មមួយនោះមកដំផ្កាថ្មនឹងចេញទៅបាទហើយនាងក៏លបោតជើងទៅមានសុវត្ថិភាពហើយហែលមកច្រាំងវិញទៅអញ្ចឹងនាងក៏បានគិតថាសម្ដីរបស់ពុកនាងប្រហែលជាត្រឹមត្រូវហើយនាងមិនគួរលេងសមុទ្រនោះទេរួចហើយម៉ូណាក៏បានជួបលោកយាយរបស់ខ្លួនហើយនាងក៏ប្រាប់លោកយាយរបស់ខ្លួនថាខ្ញុំមិនស័ក្តិសមនាំមហាសមុទ្រទេលោកយាយអញ្ចឹងខ្ញុំប្រហែលជាត្រូវធ្វើតាមសម្ដីរបស់ឪពុកខ្ញុំយកដុំថ្មបន្ទប់លើគ្នានឹងហើយមើលទៅតែលោកយាយរបស់ម៉ូណាគាត់អត់ខ្វាត់ទេហើយគាត់នឹងក៏ចង់រៀងដូចជាធ្វើឲ្យចៅរបស់គាត់នឹងសង្ស័យថាមានរឿងអីម៉ូណាក៏សួរថាលោកយាយលោកយាយមានរឿងអីចង់ប្រាប់ខ្ញុំមិនក៏មិនព្រមប្រាប់ធ្វើរឿងលាក់លៀមអញ្ចឹងអញ្ចឹងហើយលោកយាយគាត់ក៏សួរថាតើឯងចង់ដឹងរឿងអីរួចហើយគាត់ក៏បាននាំម៉ូណារបស់យើងមកចូលកន្លែងអាតកំបាំងមួយម៉ូណាក៏បានចូលមកក្នុងតំបន់នោះយ៉ាងភ័យខ្លាចពេលដែលនាងដើរមកតែម្នាក់ឯងក៏បានប្រទះឃើញថាមានទូកក្តងយ៉ាងធំអស្ចារ្យមួយក្រោយមកនាងក៏បានដំស្គរជាច្រើនដងហើយក៏សាប់តែមានភ្លើងបង្ហាញខ្លួនភ្លាមវាប្រៀបដូចជាវេទមន្តអញ្ចឹងរួចហើយក៏មានរូបគំនូរគូរនៅលើទូកក្តងនោះអញ្ចឹងរូបគំនូរនោះបញ្ជាក់ឲ្យច្បាស់ថាប្រវត្តិប្រជាជនរបស់នាងនៅតំបន់នេះគឺធ្លាប់ជាអ្នកបណេចរនៅក្នុងមហាសមុទ្រនឹងយ៉ាងអស្ចារ្យប៉ុន្តែហេតុអ្វីបានជាឪពុករបស់នាងលាក់បាំងរឿងនេះទៅវិញអញ្ចឹងនាងក៏ចង់យករឿងទាំងអស់នេះមកប្រាប់ឪពុករបស់នាងប៉ុន្តែលោកយាយរបស់នាងបង្ហាញសកម្មភាពធម្មតាអញ្ចឹងទៅណាដូច្នេះហើយលោកយាយគាត់ក៏បាននិយាយរឿងមួយប្រាប់ដល់ម៉ូណារបស់យើងទៀតអញ្ចឹងការពីពេលមុននឹងបន្តពីម៉ាវីលួចបេះដូងរបស់ TVT ចេញមកនឹងភាពខ្មៅងងឹតក៏ចាប់ផ្ដើមធ្វើការវាយប្រហារអ្នកដែលបណេចរនៅក្នុងមហាសមុទ្រអញ្ចឹងឲ្យតែពេលទូកចូលទៅក្នុងមហាសមុទ្រពួកគេមិនដាច់ត្រឡប់មកវិញនោះទេអញ្ចឹងហើយបានជាដូនតារបស់ម៉ូណាសម្រាប់ថាពួកគេត្រូវតែរក្សាទូករបស់ពួកគេនៅក្នុងរោងភ្នំនេះហើយមិនអនុញ្ញាតឲ្យប្រជាជនណាចូលទៅក្នុងមហាសមុទ្រកន្លែងជ្រៅឡើយអញ្ចឹងបានសេចក្តីថាបើកាលណា TVT របស់យើងនឹងគាត់នឹងមិនមានបេះដូងរបស់គាត់ហើយគាត់គ្មានធម្មពលអ្វីនោះដូច្នេះវាបានបើកឲ្យពួកគេហៅថាសូរកាយជាច្រើននឹងចេញវាយប្រហារមនុស្សហើយលោកយាយក៏បាននាំមកកន្លែងដែលអាពួកបិសាចនឹងកំពុងតែស្រូបយកធម្មពលពីកោះនឹងផងដែរបើនេះថាស្រូបយកជីវជាតិអីអញ្ចឹងណារួចហើយលោកយាយក៏បានបន្តទៀតថាប៉ុន្តែថ្ងៃមួយមាននរណាម្នាក់ទៅស្វែងរកម៉ាវីហើយយកបេះដូងរបស់ TVT ដាក់ចូលទៅកន្លែងដើមវិញនោះបញ្ហានឹងអាចដោះស្រាយបានអញ្ចឹងហើយលោកយាយក៏បានដាក់បេះដូងរបស់ TVT លើដៃរបស់ម៉ូណាតាមពិតទៅលោកយាយគាត់បានដឹងច្បាស់ហើយថាមហាសមុទ្របានជ្រើសយកម៉ូណារបស់យើងក្នុងពេស្កកម្មនេះអញ្ចឹងបានជាគាត់នឹងតែងតែអនុញ្ញាតឲ្យម៉ូណារបស់យើងនឹងទៅលេងសមុទ្ររហូតទោះបីជាឪពុករបស់នាងហាមគាត់មិនក៏ដោយដំបូងម៉ូណាចង់ជឿទេលុះត្រាតែមហាសមុទ្របានបង្ហាញខ្លួនជាលក្ខណៈដូចជាទឹកឈោនិយាយជាមួយយើងអញ្ចឹងណាអញ្ចឹងពេលនេះម៉ូណារបស់យើងបានជឿលើសម្ដីរបស់លោកយាយខ្លួនទាំងអស់ដូច្នេះម៉ូណាក៏គិតថាប្រជាជនក្នុងភូមិរបស់យើងប្រហែលជាអាចយកបេះដូងនេះទៅដាក់ចូលកន្លែងដើមវិញបានខ្ញុំទៅប្រាប់ពួកគេហើយអញ្ចឹងឥឡូវនេះម៉ូណាបានយករឿងមកប្រាប់ឪពុករបស់ខ្លួនដែលកំពុងតែពិភាក្សាអំពីបញ្ហានៅក្នុងភូមិនឹងឯងហើយម៉ូណាក៏បាននិយាយថាពុកពុកយើងអាចដោះស្រាយបញ្ហានេះបានបើកាលណាយើងយកបេះដូងរបស់ TVT ដាក់ទៅកន្លែងដើមវិញប៉ុន្តែយើងត្រូវការមនុស្សចាស់ដើម្បីធ្វើបេសកកម្មនេះហើយខ្ញុំក៏បានដឹងថាដូនតារបស់យើងធ្លាប់ជាអ្នកបណេចរនៅក្នុងមហាសមុទ្រដ៏អស្ចារ្យខ្ញុំបានឃើញទូកលាក់ក្នុងរោងភ្នំមកគ្រាន់តែលឺសូរអញ្ចឹងភ្លាមឪពុករបស់ម៉ូណាគាត់នឹងមុខខឹងកញ្ញោតែម្ដងហើយគាត់ក៏បានកាន់ភ្លើងម្ដុំយ៉ាងធំហើយគាត់និយាយថាឥឡូវនេះប៉ាត្រូវតែដុតទូកនោះចោលអញ្ចឹងហើយម៉ូណាក៏បានព្យាយាមខាត់ឪពុករបស់នាងតែគាត់មិនជឿលើសម្ដីរបស់ម៉ូណាទេគាត់ថែមតែយកបេះដូងរបស់ TVT នឹងបោះចោលទៀតផងតែម៉ូណាក៏បានទៅរើសបេះដូងនោះវិញពេលដែលរើសបេះដូងនោះបានខ្លួនក៏បានប្រទះឃើញជើងជាប់របស់លោកយាយខ្លួនហើយក៏មានគេស្រែកប្រកាសប្រាប់ថាពេលនេះលោកយាយរបស់ម៉ូណានឹងជិតស្លាប់ហើយអញ្ចឹងទាំងម៉ូណារួមជាមួយនឹងឪពុករបស់ខ្លួនក៏បានមកមើលលោកយាយជាលើកចុងក្រោយក្នុងកំឡុងពេលនោះឪពុករបស់ម៉ូណាក៏បាននិយាយជាមួយនឹងអ្នកភូមិចំណែកឯម៉ូណាបានមកនិយាយជាមួយនឹងយាយរបស់ខ្លួនយាយរបស់ម៉ូណាក៏បានប្រាប់ម៉ូណាថាចៅទៅតែទៅចៅទៅតែធ្វើបេសកកម្មនេះឲ្យបានជោគជ័យទៅរកម៉ាវីហើយប្រាប់គេថាខ្ញុំជាម៉ូណាអបម៉ូថូនីហើយចៅត្រូវតែញឹងកជាអប៉ៈនឹងឲ្យជូនចៅយកថ្មនេះទៅដាក់កន្លែងដើមឲ្យ TVT វិញហើយដើម្បីរកម៉ាវីឃើញចៅត្រូវតែតាមបណ្ដុំផ្កាយដែលមានរាងដូច
ូចជាសន្ទូចត្រីដំបងមកណាហាក់ដូចជាមិនចង់ទេពួកឯឡូវនេះយាយរបស់ខ្លួនកំពុងតែចិត្តស្លាប់អញ្ចឹងណាប៉ុន្តែដោយសារតែលោកយាយគាត់នៅតែបង្ខំអញ្ចឹងមកណាក៏សម្រេចចិត្តប្រមូលអីវ៉ាន់ដើម្បីរត់ចាក់ចេញពីទីនេះធ្វើបេសកកម្មដ៏សំខាន់មួយម្ដាយរបស់មកណាក៏ឃើញកូនស្រីរបស់ខ្លួនរៀបចំអីវ៉ាន់គាត់ក៏បានមកជួយរៀបចំនាងព្រោះឯគាត់គិតថានេះគឺជារឿងដែលគាត់គាត់ចង់ធ្វើអញ្ចឹងឯគាត់មិនខ្វាត់ឡើយមកណាក៏បានជិះទូកដងចាក់ចេញពីកោះនេះដោយមិនបានលាឪពុករបស់ខ្លួនបន្ទាប់មកពេលដែលងាកទៅខាងក្រោយក៏បានប្រទះឃើញថាលោកយាយរបស់ខ្លួនបានស្លាប់តែក៏សាប់តែមានវេទមន្តរំយ៉ាងបានបង្ហាញខ្លួនហើយវាគឺជារូបរាងបបែលពណ៌ខៀវចាំងភ្លើងពេញទឹកអីចឹងទៅហើយបើតាមខ្ញុំគិតវាប្រហែលជាប្រលឹងវិញ្ញាណរបស់លោកយាយមកណាព្រោះលោកយាយមកណាគាត់ធ្លាប់និយាយថាគាត់ពេលស្លាប់ទៅគាត់ចង់ខាត់ជាបបែលអញ្ចឹងពីនេះមកណារបស់យើងនាងបានធ្វើដំណើរមកដល់កណ្ដាលមហាសមុទ្រទីណាក៏មិនដឹងដែរប៉ុន្តែអ្វីដែលសំខាន់គឺនាងមិនចេះប្រើទូកដោនេះទេព្រោះអីគឺដោយសារតែឪពុករបស់នាងមិនដែលអនុញ្ញាតឲ្យនាងចូលទៅក្នុងមហាសមុទ្រផងធ្វើម៉េចនាងអាចរៀនប្រើទូកដោបានតែឥឡូវនេះជិះទូកចុះជិះទូកឡើងក៏បានប្រទះឃើញថាមានមន់មួយក្បាលនឹងតាមនាងបាទមន់ហ្នឹងគឺជាមន់សំណប់ចិត្តនាងនឹងឯងនិយាយទៅរៀងវែងវាន់ឈួតឈួតមកទេមន់នេះគ្រាន់តែមកដល់កណ្ដាលមហាសមុទ្រអត់មានឃើញច្រាំងអត់មានឃើញដីអីបែរជាឈរស្រែកឈរអីអញ្ចឹងទៅណាតែមន់ណាហ្នឹងក៏បានហាមឃាត់រួចសម្រួលអារម្មណ៍មន់ហ្នឹងអញ្ចឹងទៅមន់ហ្នឹងក៏ដើរកាក់ទឹកទៀតមន់ណាខំចុះទៅជួយមន់ខ្លួនឯងហ្នឹងហើយជាចុងក្រោយហ្នឹងទូកដងនាងក៏បានហែលចោលនាងទៀតបាទបេះងាប់បេះហួរទៅសារមន់នឹងក្បាលនេះអញ្ចឹងនាងក៏សម្រេចចិត្តទុកមន់របស់នាងនៅក្នុងអាប្រអប់នេះហើយអត់ឲ្យចេញទៅណាទេបន្តពីនោះមន់ណានៅតែបន្តដំណើររបស់នាងតាមអាផ្កាយរៀងដូចសន្ទូចត្រីហ្នឹងហើយនិយាយថាខ្ញុំទៅតែតស៊ូព្រោះខ្ញុំជាមោណាយាយចុះនិយាយឡើងតដាលនាងក៏បានដេកលក់ដេកលក់អញ្ចឹងទៅមហាសមុទ្រក៏បានដាស់នាងបាទគាត់ផៅវេទមន្តគាត់ជួយដាស់នាងអញ្ចឹងណាហើយក៏បានឃើញថាអូយឯងនេះតែដេកជ្រុលឥឡូវនេះខុសទិសបាត់ហើយអញ្ចឹងនាងក៏បង្វែរទូកដងរបស់នាងវិញតែដោយសារតែនាងបង្វែរខ្លាំងពេកទូករបស់នាងក៏កលាប់ពេលកលាប់អញ្ចឹងទៅវាក៏សាប់តែមានព្យុះមានភ្លៀងអីទៀតអញ្ចឹងនាងក៏ចង់ពឹងមហាសមុទ្រឲ្យជួយប៉ុន្តែខ្ញុំមិនដឹងដែរមហាសមុទ្រនឹងជួនកាជួយជួនកាអត់ប្រហែលជាគាត់គិតថាកន្លែងខ្លះគាត់អាចជួយបានគាត់ជួយកន្លែងខ្លះជួយមិនបានទេគឺសាច់កលើព្រមលិខិតរបស់មោណានឹងឯងអញ្ចឹងហើយទឹករលកយ៉ាងធំក៏បោកបក់គួចយកមោណារបស់យើងទៅណាក៏មិនដឹងលុះព្រឹកឡើងពេលដែលមោណាភ្ញាក់ឡើងក៏បានប្រទះឃើញថានាងមកលើច្រាំងទៅហើយបាទប្រហែលជាដល់លងទឹកចិត្តងាប់ហើយបានមហាសមុទ្រនឹងជួយក្រោយមកមោណាពេលដែលភ្ញាក់មកវិញខឹងមែនតែនដល់ចិត្តងាប់ដល់ទូកនាងបែកបាក់ខ្ទេចឲ្យបានជួយអញ្ចឹងខំហក់ធាក់ទឹកធាក់អីចឹងផងប៉ុន្តែពេលដែលនាងសម្លឹងមកខាងក្រោយក៏បានប្រទះឃើញថានៅភ្នំមួយទាំងមូលនឹងគេកំពុងតែគូររូបគេហៅថាអាសន្ទូចត្រីហ្នឹងអញ្ចឹងនាងក៏បានដឹងថាតាមពិតទៅមហាសមុទ្របានជួយនាងមកដល់កន្លែងម៉ាវីលាក់ខ្លួនទៅហើយអញ្ចឹងនាងភ័យមែនតើពួកឯងលើឃើញស្មលម៉ាវីដើរចេញមកនាងក៏បានត្រៀមខ្លួននិយាយធ្វើឲ្យកាចធ្វើដើម្បីឲ្យម៉ាវីខ្លាចអញ្ចឹងណាបន្ទាប់មកហ្នឹងម៉ាវីក៏បានលើកទូកនាងហើយពេលដែលគាត់ឃើញមន់មួយហ្នឹងគាត់ក៏ភ្ញាក់ហើយមន់ណារបស់យើងនាងក៏បានយ៉ាងតិចអប៉ិហ្នឹងហើយប្រាប់ថាឥឡូវនេះលោកតើតែជូនខ្ញុំយកបេះដូងរបស់ GPT ហ្នឹងទៅដាក់កន្លែងដើមវិញតែម៉ាវីគាត់បានបដិសេធដូចហើយគាត់ក៏បានជើងចម្រៀងពង្វក់ស្មារតីរបស់មន់ណាហើយឃុំឃាំងមន់ណានៅក្នុងរូងភ្នំរបស់ខ្លួនដែលជាប់1000ឆ្នាំហ្នឹងបន្ទាប់ពីនោះម៉ាវីហ្នឹងក៏បានជិះទូកដងរបស់មន់ណាចាក់ចេញពីកោះនេះហើយនិយាយទៅនៅក្នុងខ្លួនរបស់ម៉ាវីហ្នឹងគឺមានស្នាមសាក់ពេញខ្លួនទាំងអស់ហើយមានសាក់មួយហ្នឹងគឺរូបរាងស្រីងម៉ាវីដែរហើយម៉ាវីរងថ្ងៃគឺគាត់និយាយតែមួយម្នាក់ហ្នឹងឯងចំណែកឯមន់ណារបស់យើងវិញនាងក៏ព្យាយាមរកផ្លូវរត់ចាក់ចេញពីរូងភ្នំនោះហើយក៏បានប្រទះឃើញអាភ្នំប្រហោងខាងលើអញ្ចឹងនាងក៏បានជិះលើក្បាលរូបចម្លាក់របស់ម៉ាវីហ្នឹងហើយនាងក៏បានហក់ទៅលើរូបចម្លាក់នោះហើយចេញមកតាមប្រហោងកំពូលភ្នំហ្នឹងបានជោគជ័យរួចនាងក៏បានហក់ទឹកដើម្បីតាមទូករបស់នាងប៉ុន្តែហក់អត់ចំទូកទេវាហោះចូលទៅក្នុងទឹកទៅវិញម៉ាវីក៏បានកដងទូកហើយទូកហ្នឹងក៏បានរត់យ៉ាងលឿនទៅម៉ូណាខំហែលតាមតែហែលមិនក៏ហែលមិនរួចអញ្ចឹងមហាសមុទ្រក៏ជួយដូច្នេះពេលនេះនាងហែលទឹកដូចជាមីស៊ីលហោះអញ្ចឹងរួចហើយចុះឡើងក៏បានហក់មកលើទូករបស់នាងវិញម៉ាវីក៏ភ្ញាក់ផ្អើលតែគាត់មិនខ្វល់ទេគាត់បោះនាងចូលទៅក្នុងទឹកវិញមហាសមុទ្រក៏ជួយនាងម្ដងទៀតអញ្ចឹងពេលនេះគាត់លែងខ្វល់ហើយហើយគាត់ក៏បានសួរពីគោលបំណងរបស់នាងឲ្យច្បាស់ពិតប្រាកដរួចហើយម៉ូណាក៏បានបង្ហាញបេះដូងរបស់ TVT ចំណែកឯអប៉ម៉ាវីនឹងគាត់តែឃើញបេះដូងនឹងភ្លាមគាត់នឹងមានការភ័យខ្លាចមែនទែនព្រោះឲ្យគាត់ចាត់ទុកថាបេះដូងនេះគឺជាបណ្ដាសាព្រោះបន្ទាប់ពីគាត់នឹងបានទៅលួចបេះដូងនឹងមកគាត់ក៏បានបាត់សន្ទូចត្រីរបស់គាត់ហើយជាប់នៅលើកោះនេះអស់រាប់ពាន់ឆ្នាំអញ្ចឹងហើយពេលនេះគាត់មិនចង់ពាក់ព័ន្ធជាមួយបេះដូងស្អីគេនឹងទៀតទេបន្ទាប់មកម៉ាវីក៏បានប្រាប់មោណាថាកុំនិយាយឮពេកប្រយ័ត្នមានអ្នកដឹងពីបេះដូងនេះគេនាំគ្នាមកតាមដណ្ដើមយកវិញចំណែកមោណាវិញនាងអត់ជឿទេនាងក៏បានលើកបេះដូងនឹងឲ្យស្រែកកដាលមហាសមុទ្រថានរណាគេចង់បានបេះដូងរបស់ TVT នរណាគេចង់បាននិយាយមិនតាន់ផុតពីមាត់ផងក៏សាប់តែមានវងចោលសមុទ្រជាច្រើនបាននាំគ្នាមកដណ្ដើមយកបេះដូងនេះហើយចោលសមុទ្រនេះគឺមិនធម្មតាគឺជាផ្លែដូងមកមានដៃមានជើងអញ្ចឹងណាគេហៅថាសកាថាសូរកាយចម្លែកចុះអញ្ចឹងឯងពួកចោលសមុទ្រនឹងក៏បានប្រើសន្ទូចរបស់ពួកគេនឹងតោងទូករបស់ Mavi ហើយក៏ដណ្ដើមយកអាត្បូងពណ៌បៃតងនឹងដល់ពួកគេដណ្ដើមគ្នាចុះដណ្ដើមគ្នាឡើងអញ្ចឹងអាត្បូងក៏បានខ្ទាតចេញពីបន្តោងខ្សែករបស់មោណាហើយវានឹងជុះចូលទៅក្នុងទឹកប៉ុន្តែត្រូវបានមន់របស់មោណាងលេបចូលទៅក្នុងពោះអញ្ចឹងឯងអាដងចម្លែកស្អីគេនឹងក៏បានចាប់មន់នោះឡើងទៅលើសំពោដដ៏ធំរបស់ខ្លួនអញ្ចឹងមោណាក៏បានប្រាប់ Mavi ថាអត់ទេឥឡូវនេះយើងត្រឡប់ទៅយកដុំថ្មបៃតងនោះវិញហើយ Mavi គាត់ក៏សម្លឹងឃើញថាឥឡូវនេះចោលសមុទ្រនឹងបានរុំពួកគេនឹងជិតហើយអញ្ចឹងពួកគេត្រូវត្រឡប់ថយក្រោយមោណាស្មានថា Mavi នឹងទៅយកដុំថ្មទៅវិញតាមពិតអត់ទេគ្រាន់តែរត់ប៉ុណ្ណោះ
អញ្ចឹងហើយនាងអត់មិនបាននាងក៏បានយកចង្វាចែវទូកនឹងឡើងទៅលើសំពៅរបស់ពួកចោរសមុទ្រហើយដណ្ដើមយកអាត្បូងនោះមកវិញបាទនិយាយទៅមោណារបស់យើងខ្លាំងមែនទែនអត់ខ្លាចពួកអាដូងស្អីគេនឹងទេពេលដែលឡើងមកនាងឃើញថាគ្រាន់តែជាដូងអញ្ចឹងនាងក៏បានយកចង្វារបស់នាងដំកពិតពេញនឹងទាំងអស់ខ្ទៀតអូយាយញ៉ៃណាហើយពួកដូងស្អីគេនឹងក៏បាញ់អាថ្នាំសន្លប់នឹងដែរតែមោណារបស់យើងនឹងនាងលះលហួរនោះរួចហើយនាងក៏បានដណ្ដើមមន់របស់នាងនឹងបានមកវិញបន្ទាប់ពីនោះនាងក៏បានប្រើខ្សែរបស់ពួកចោរសមុទ្រនឹងមកឡើងលើទូកក្តោងរបស់នាងដូចគ្នាវិញដែរទៅហើយម៉ាវីក៏ភ្ញាក់ផ្អើលមិននឹកស្មានថាមោណានឹងខ្លាំងអស្ចារ្យបែបនេះទេតែពេលនេះនិយាយថាទូករបស់ចោរសមុទ្រនឹងកំពុងតែរោមព័ទ្ធទូករបស់ពួកគេនឹងជិតហើយអញ្ចឹងម៉ាវីក៏បានប្រើជំនាញប្រើទូកក្តោងរបស់ខ្លួនយ៉ាងអស្ចារ្យហើយគេហៅថាទម្លាក់ក្តោងឲ្យលឿនទៅទូកនឹងហោះវីវចេញផុតចឹងទៅទូករបស់ចោរសមុទ្រនឹងក៏បានបុកគ្នាប៉ាំងលីខ្សុលធ្លាក់ក្នុងទឹកបាត់បន្ទាប់ពីនោះមោណាក៏បានពឹងម៉ាវីថាឥឡូវនេះទៅទៅជូននាងយកថ្មបៃតងនេះទៅដាក់កន្លែងដើមឲ្យទីទីវិញប៉ុន្តែម៉ាវីបាននិយាយថាខ្ញុំមិនទៅទេកាលណាតែខ្ញុំទៅវាប្រពជាទៅងាប់អញ្ចឹងតើនាងធ្លាប់បានវាយគ្នាជាមួយនឹងបីសាចកំអែភ្នំភ្លើងអត់ហើយពេលស្កាត់កម្មនេះគឺខ្ញុំដឹងតែងាប់ហើយអញ្ចឹងមិនជាខ្ញុំមិនចង់ទៅហើយណាមួយឥឡូវនេះខ្ញុំគ្មានផ្លែសន្ទូចរបស់ខ្ញុំអញ្ចឹងឯងខ្ញុំក៏គ្មានធម្មពលអីដែរអញ្ចឹងម៉ូណាក៏បានបញ្ចុះបញ្ចូលថាបើសិនជាលោកធ្វើរឿងនេះបានជោគជ័យលោកនឹងខ្លាចទៅជាវរៈបរោះសម្រាប់មនុស្សដទៃទៀតម៉ាវីក៏បាននិយាយថាខ្ញុំជាវរៈបរោះស្រាប់ទៅហើយតែម៉ូណានាងក៏បានប្រាល្បិចបន្តទៀតដល់នាងនិយាយថាលោកមិនមែនជាវរៈបរោះដូចមុនទេដោយសារតែលោកនឹងបានគាស់បេះដូងរបស់ជីវិតជីហើយបង្កមានអសូរកាយនិងមនុស្សសាប់បាត់បង់ជីវិតជាច្រើនដូច្នេះគ្មានអ្នកណាចាត់ទុកលោកជាវីរៈបរោះទៀតទេលុះត្រាតែលោកយកបេះដូងរបស់ TVT នឹងដាក់ទៅកន្លែងដើមវិញតលឺសូរអញ្ចឹងមកវីរបស់យើងមុខមាត់ដែរអូគាត់ក៏សម្រេចចិត្តថាគាត់នឹងជួយនាងប៉ុន្តែពេលស្កាក់កានរបស់ពួកគេដំបូងនោះគឺត្រូវស្វែងរកសន្ទូចវេទមន្តរបស់មកវីនឹងសិនមោណានាងក៏បានយល់ព្រមដូច្នេះពេលនេះពេលស្កាក់កានរបស់ពួកគេគឺត្រូវធ្វើដំណើរទៅកាន់ពិភពអសូរកាយក្នុងដំណើរនោះផងដែរមោណារបស់យើងក៏បានពឹងសុំឲ្យមកវីនឹងជួយបង្រៀនពីការប្រើប្រាស់ទូកក្តោងដំបូងមកវីបដិសេធអញ្ចឹងឯងមហាសមុទ្រក៏បានជួយមោណានឹងចាក់ថ្នាំសន្លប់ឲ្យមកវីអញ្ចឹងមកវីក៏បានដេកស្បែកអញ្ចឹងទៅហើយប្រាប់ឲ្យមោណានឹងធ្វើតាមខ្លួនប្រាប់មិនយូរប៉ុន្មានមោណារបស់យើងនាងរៀនឆាប់ចេះមែនទែនដូច្នេះនាងក៏មានជំនាញយ៉ាងស្ទាត់ក្នុងការប្រើប្រាស់ទូកក្តោងនិងការស្វែងរកទីតាំងផ្សេងៗនៅកណ្ដាលមហាសមុទ្រពេលនេះពួកគេបានមកដល់คลองទ្វារចូលទឹកដីអសូរកាយហើយមកវីក៏និយាយថាគាត់ឡើងទៅតែម្នាក់ឯងព្រោះអីមនុស្សធម្មតាមិនអាចចូលទីតាំងនេះបានទេព្រោះអីចូលទៅគួរឲ្យខ្លាចចឹងណាតែមោណាអត់ទេនាងបានឡើងមកជាមួយនឹងមកវីដែរនិយាយទៅផ្លូវចូលអសូរកាយគឺដូចជាភ្នំយ៉ាងខ្ពស់អញ្ចឹងពួកគេទៅតែហក់ចូលទៅក្នុងរូងភ្នំនោះមកវីក៏គិតថាប្រហែលជាមោណាមិនតាមទេប៉ុន្តែមោណាអត់ខ្លាចទេនាងក៏បានហក់ចូលតាមដែរហើយហក់មកនោះក៏បានហក់បុកក្បាលមកវីយើងអញ្ចឹងទៅរួចក៏មានអសូរកាយមួយទៀតនឹងវាន់ជើងនាងចង់លេបចូលទៅក្នុងរូងអញ្ចឹងណាតែក៏សត្វតែមានបីសាច់អសូរកាយយ៉ាងធំមួយទៀតនឹងស៊ីតគ្នាពេញនឹងអញ្ចឹងទៅរីឯមោណារបស់យើងវិញភ័យខ្លាចណាស់នាងក៏បានរកកន្លែងនឹងកើបួនហើយក៏សត្វតែមានស្អីម្យ៉ាងដូចជាមនុស្សបន្តិចមិនតិចទេហើយក្បាលដូចជាចម្លែកខ្លាំងណាស់ចង់មកធ្វើបាបមោណាយើងដែរតែត្រូវបានទឹកនៅក្នុងបាតមហាសមុទ្រនឹងប្រហែលជាវាមិនទឹកជាលក្ខណៈខ្ចល់ចេញពីកំអែភ្នំភ្លើងអីយ៉ាងនោះបុកហោះឡើងទៅលើបាតទៅបន្តពីនោះមោណារបស់យើងក៏បានសម្លឹងឃើញថាអូពេលនេះខ្ញុំស្វែងរកឃើញក្បាលសន្ទូចវេទមន្តរបស់ម៉ាវីឃើញហើយហើយម៉ាវីក៏មកពីក្រោយនាងដើរមកដៃភឹបនិយាយទៅភ្ញាក់អញ្ចឹងហើយពេលនេះម៉ាវីគាត់នឹងទៅយកក្បាលសន្ទូចវេទមន្តរបស់គាត់នឹងតែម្នាក់ឯងតែគាត់មិនដឹងធ្វើម៉េចទេអញ្ចឹងគាត់ក៏នឹកឃើញថាមោណាស័ក្តិសមធ្វើជានុយព្រោះពេលនេះដងសន្ទូចវេទមន្តនឹងគឺនៅជាប់ក្តាមបិសាចក្តាមចឹងចុះហើយក្តាមនឹងចូលចិត្តប្រមូលរបស់មានតម្លៃក្នុងមហាសមុទ្រយកមកលាក់ទុកណាអញ្ចឹងហើយបានជាម៉ាវីមករកអាសន្ទូចរបស់គាត់នៅទីនេះដូច្នេះពេលនេះមោណារបស់យើងត្រូវតែស្លៀកសម្លៀកបំពាក់មាសពេញខ្លួនចឹងហើយនិយាយឮថាខ្ញុំគឺជារបស់ចែងចាំងមានតម្លៃជាងគេលើលោកបាទនិយាយធ្វើម៉េចអួតខ្លួនឯងមានតម្លៃទៅក្តាមនឹងភ្ញាក់ហើយដើម្បីធ្វើឲ្យក្តាមនឹងកុំឲ្យចាប់អារម្មណ៍ចឹងហើយផ្ដល់ឱកាសឲ្យម៉ាវីរបស់យើងនឹងទៅយកក្បាលសន្ទូចវេទមន្តរបស់ខ្លួនបានអញ្ចឹងក្តាមនឹងក៏បានចាប់មោណារបស់យើងនឹងជាប់ម៉ាវីក៏បានហក់ទៅលើខ្នងដើម្បីដកសន្ទូចនោះជប់សិនអ្នកទាំងអស់គ្នាខ្ញុំមានដំណឹងល្អមួយសម្រាប់គ្នាយើងណាដែលបានប្រើកម្មវិធី CamID តែចាំដឹងថាកម្មវិធី CamID យើងអាចក្លុកខ្លាឃ្លោកឲ្យសន្សំកាក់ដើម្បីជារង្វាន់ធំធំជាច្រើនមានដូចជាម៉ូតូ Honda Beat 2021ទូរស័ព្ទ iPhone 12 Pro និងជារង្វាន់ប្រចាំខែជាច្រើនសន្ធឹកសន្ធាប់ទៀតអញ្ចឹងចាំអីដោនឡូតកម្មវិធីនឹងទាំងអស់គ្នាបានទាំងជារង្វាន់ហើយបានទាំងទស្សនាខ្សែភាពយន្ត Free ផងដែរអញ្ចឹងមានតែប៉ុណ្ណឹងតសាច់រឿងរបស់យើងទៀតក៏បានហក់ទៅលើខ្នងដើម្បីដកសន្ទូចនោះហើយពេលដែលដកបានចឹងទៅក្តាមនឹងឃើញ Mavie មានអាសន្ទូចវេទមន្តនឹងវិញខ្លួនក៏មានការភ័យខ្លាចប៉ុន្តែពេលដែល Mavie ប្រែកលាទៅគឺប្រែកលាអត់ដោយបំណងដែលខ្លួនចង់បានសោះវាទៅជាសត្វអីផ្សេងផ្សេងអញ្ចឹងណាដូច្នេះក្តាមបីសាច់នឹងបានឱកាសរបស់ខ្លួនហើយធ្វើបាប Mavie អុក
យកក្បាលអុកថ្មយកទៅហូរថ្មអញ្ចឹងណាហើយមោណាក៏ត្រូវបានចាប់ឃុំឃាំងអញ្ចឹងនាងក៏បានរកឃើញវិធីដោះស្រាយមួយគឺនាងយកដុំថ្មមួយនឹងលាបជាមួយនឹងអាស្នាមស្អីគេពណ៌បៃតងនៅបាតសមុទ្រហ្នឹងហើយមកកុហកប្រាប់ក្តាមថានេះគឺជាបេះដូងរបស់ទីហ្វីទីអញ្ចឹងឯងក្តាមហ្នឹងក៏បានជួយធ្វើបាបម៉ាវីហើយដេញចាប់យកបេះដូងហ្នឹងវិញអញ្ចឹងនាងក៏បានជួយម៉ាវីចាក់ចេញពីទីនោះចំណែកក្តាមហ្នឹងក៏បានតកាយយកបេះដូងហ្នឹងមកហើយក៏ដឹងថានេះគឺជាការបន្លំវានឹងក៏បានដេញវាប្រហារពីអ្នកហ្នឹងទៀតតែមោណាយើងឆ្លាតនាងក៏បានតកលៃប្រហោងបាញ់ខ្យល់ហ្នឹងរួចហើយពួកគេនឹងក៏បាញ់ហោះឡើងទៅផ្នែកខាងលើនៃមហាសមុទ្របាត់ទៅពេលដែលមកដល់លើច្រាំងហ្នឹងម៉ាវីគាត់ចង់អរគុណមោណារបស់យើងមិនតែម៉ាវីគាត់បានជាប្រែកាឡាក្បាលត្រីឆ្លាមជើងមនុស្សអញ្ចឹងណាហើយម៉ាវីគ្រាខំនិយាយឡើងចូលទួលឡើងកំសត់ថាខ្ញុំពិតជាអរគុណនាងណាដែលនាងបានជួយជីវិតរបស់ខ្ញុំតែជប់សិនហេតុអីក៏នាងសើចសើចរហូតអញ្ចឹងខ្ញុំកំពុងតែចូលទួលណាបន្តមកទើបខ្លួនដឹងថាពេលនេះខ្លួនមានក្បាលជាត្រីឆ្លាមហើយជើងជាមនុស្សហើយមកវាក៏បាននិយាយថាទោះជាយ៉ាងណាក៏ដោយនាងជួយជីវិតខ្ញុំយ៉ាងម៉េចក៏ខ្ញុំមិនអាចទៅជួយនាងបានដែរដោយសារតែឥឡូវនេះទោះជាខ្ញុំមានអដងសន្ទូចវេទមន្តនឹងអ្វីក៏ដោយក៏ខ្ញុំមិនអាចគ្រប់គ្រងវាបានដែរអញ្ចឹងពេលដែលធ្វើដំណើរនៅពេលយប់នឹងមោណានៅតែបញ្ចុះបញ្ចូលថាតើលោកមិនព្យាយាមសិនទេហើយឆាប់បោះបង់ចោលម្លេះក្រោយមកមោណាក៏បានសម្លឹងឃើញសាក់មួយដែលបង្ហាញអំពីម្ដាយរបស់ម៉ាវីនឹងបោះកូនចូលទៅក្នុងទឹករួចហើយនាងក៏បានសួរហើយម៉ាវីក៏អត់ចង់ប្រាប់ទេរឿងនេះគឺជារឿងឈឺចាប់របស់គាត់អញ្ចឹងណាតែដោយសារតែមោណានាងនិយាយថាបើសិនជាលោកចង់ឲ្យខ្ញុំជួយលុះតើតែលោកប្រាប់ខ្ញុំទើបខ្ញុំអាចជួយបានដោះស្រាយបញ្ហាដិតតការរបស់លោកតែបើលោកមិនចង់និយាយក៏មិនអីដែរតែជាចុងក្រោយម៉ាវីក៏ព្រមនិយាយអញ្ចឹងការពីដំបូងឡើយនឹងម៉ាវីគឺជាកូនមនុស្សធម្មតាទេតែមិនដឹងជាអ្វីម្ដាយរបស់ខ្លួនពេលដែលកើតបានម៉ាវីយ៉ាងហើយបែរជាបោះម៉ាវីចូលទៅក្នុងមហាសមុទ្រហើយទេវតាក៏បានប្រទះឃើញម៉ាវីដែលជាកូនង៉ែតនោះរួចហើយគាត់នឹងក៏បានប្រគល់សន្ទូចវេទមន្តនឹងឲ្យម៉ាវីទើបម៉ាវីនឹងត្រូវបានមនុស្សដទៃទៀតនឹងស្ងាត់សរសើរហើយខ្លួនក៏បានត្រឡប់ទៅកាន់ភូមិដែលខ្លួនធ្លាប់រស់នៅវិញរួចហើយប្រជាជនក្នុងភូមិនោះគឺគោរពម៉ាវីខ្លាំងមែនទែនប៉ុន្តែពួកគេបែរជាចង់បានលើសពីនេះគឺចង់ឲ្យម៉ាវីនឹងទៅយកបេះដូងរបស់ TVT អញ្ចឹងបានសេចក្តីថាមិនមែនម៉ាវីចង់បានបេះដូងរបស់ TVT នឹងដោយខ្លួនឯងទេគឺប្រជាជនដែលនៅក្រោមខ្លួននឹងចង់បានបន្តមកម៉ាវីក៏បាននិយាយថាបើសិនជាខ្ញុំគ្មានសន្ទូចវេទមន្តអ្វីនោះទេគឺខ្ញុំប្រៀបដូចជាសម្រាមគេចោលអញ្ចឹងគ្មានតម្លៃអ្វីឡើយប៉ុន្តែមោណាក៏បានមកនិយាយថាត្បិតតែអតិទេពបានជួយលោកហើយផ្ដល់របស់វេទមន្តឲ្យលោកមែនប៉ុន្តែលោកខ្លាចជាម៉ាវីសពថ្ងៃនេះគឺមិនមែនទេវតាជាអ្នកជួយលោកទេគឺលោកជាអ្នកដើរផ្លូវនេះដោយខ្លួនឯងអញ្ចឹងឥឡូវនេះម៉ាវីក៏បានយល់ពីសម្ដីរបស់មោណាហើយអញ្ចឹងគាត់ក៏បានសម្រួលអារម្មណ៍ហើយគិតថាខ្ញុំគឺជាម៉ាវីហើយខ្ញុំគឺជាអ្នកកំណត់ផ្លូវដើររបស់ខ្ញុំដោយខ្លួនឯងរួចហើយម៉ាវីក៏បានយកសន្ទូចវេទមន្តរបស់ខ្លួនយកមកកាន់អញ្ចឹងពេលនេះម៉ាវីរបស់យើងគាត់អាចប្រើសន្ទូចនេះបានដោយជោគជ័យដូចមុនហើយចង់ប្រែកលាជាអ្វីក៏បានដែរមិនថាជាស្ទៀងមិនថាជាត្រីឆ្លាមត្រីបលែនឬមួយក៏អីទេគឺពិតជាអស្ចារ្យខ្លាំងមែនទែនក្រោយមកពួកគេក៏បានបន្តដំណើរនៅពេលយប់ទៀតមិនយូរប៉ុន្មានពួកគេក៏មកដល់តំបន់របស់ TVTI ប៉ុន្តែនៅក្នុងតំបន់នោះគឺមានថេកាជាអ្នកការពារផ្លូវចូលអញ្ចឹងម៉ាវីក៏បានយកបេះដូងរបស់ TVT ដើម្បីទៅដាក់ទៅកន្លែងដើមវិញប៉ុន្តែអបិថេកាដែលជាបិសាចភ្នំភ្លើងស្អីគេនឹងបានធ្វើការវាយប្រហារម៉ាវីរបស់យើងមួយទំហឹងតែម្ដងចង់ចូលទៅកន្លែងដាក់បេះដូងនឹងមិនវិញក៏អត់បានដែរគឺវានៅរៀងផ្លូវនឹងហ្មងហើយមោណានេះក៏បានសម្លឹងឃើញផ្លូវមួយទៀតដែលចូលទៅក្នុងកន្លែងដាក់បេះដូងរបស់ TVT អញ្ចឹងនាងក៏បញ្ញាបញ្ញាលប្រើទូករបស់នាងចូលតាមផ្លូវនឹងឲ្យលឿនប៉ុន្តែម៉ាវីក៏បាននិយាយថាមិនអាចចូលទាន់ទេប្រកាសជាមានគ្រោះថ្នាក់ប៉ុន្តែមោណាអត់ព្រមស្ដាប់សម្ដីរបស់ម៉ាវីទេចុងក្រោយថេកានោះក៏បានប្រោតដៃយ៉ាងធំរបស់ខ្លួនចង់កំទេចពួកគេចោលតែម៉ាវីបានប្រើសន្ទូចវេទមន្តរបស់ខ្លួននឹងការពារអញ្ចឹងក៏បានវាយឲ្យខ្ទាតដល់ណាដល់ណីមិនដឹងទេពេលដែលស្ថានភាពស្ងប់ស្ងាត់ទៅវិញមោណាក៏បានដឹងថាពេលនេះសន្ទូចវេទមន្តរបស់ម៉ាវីនឹងចិត្តបាក់ទៅហើយហ៊ានតែប្រើម្ដងទៀតគឺប្រកាសជាបាក់តែម្ដងអញ្ចឹងពេលដែលម៉ាវីគ្មានដងសន្ទូចនេះគឺម៉ាវីប្រៀបដូចជាសម្រាមម្ដងទៀតហើយតែមោណាបាននិយាយថាអត់អីទេឥឡូវនេះយើងត្រូវតែព្យាយាមម្ដងទៀតព្រោះមហាសមុទ្របានជឿរឿងខ្ញុំហើយខ្ញុំគិតថាខ្ញុំត្រូវតែធ្វើរឿងនេះឲ្យបានជោគជ័យតែម៉ាវីក៏បាននិយាយថាមហាសមុទ្រជឿរឿងនាងខុសហើយហើយខ្ញុំក៏មិនអាចជួយធ្វើអ្វីនាងបានដែរយើងគួរតែចែកផ្លូវគ្នាត្រឹមតែប៉ុណ្ណេះចុះអញ្ចឹងពេលដែលម៉ាវីចាក់ចេញពីទីនេះទៅមោណានាងក៏បានគិតឡើងវិញថាតើខ្ញុំជានរណាតើខ្ញុំជាអ្វីបានជាមហាសមុទ្រជឿរឿងយកខ្ញុំតើខ្ញុំអាចធ្វើរឿងនេះបានឬមួយក៏អត់អញ្ចឹងមោណាចាប់ផ្ដើមមានបញ្ហានៅក្នុងការគិតរបស់នាងហើយដោយសារតែនាងមិនដឹងថាខ្លួននាងជាអ្នកណាឡើយពេលដែលនាងមិនបានដឹងថាខ្លួននាងជាអ្នកណាឲ្យពិតប្រាកដនោះគឺការបាក់ទឹកចិត្តក៏ចាប់ផ្ដើមកើតឡើងហើយនាងក៏បានគិតថានាងមិនអាចធ្វើរឿងដែលមហាសមុទ្រពឹងឲ្យនាងធ្វើនេះបានទេនាងក៏សម្រេចចិត្តប្រគល់បេះដូងរបស់ TVT ចូលទៅក្នុងមហាសមុទ្រវិញព្រាមនោះស្រាប់តែមានបបែលពណ៌ខៀវយ៉ាងអស្ចារ្យមួយនឹងបានបង្ហាញខ្លួនដែលនេះគឺជាព្រលឹងវិញ្ញាណរបស់លោកយាយម៉ូអាណាអញ្ចឹងលោកយាយម៉ូអាណាបានបង្ហាញខ្លួនហើយគាត់ក៏សុំទោសចៅរបស់គាត់ដែរដែលគាត់នឹងបានដាក់សម្ពាធការងារធ្ងន់ធ្ងរបែបនេះឲ្យម៉ូអាណា
ហើយគាត់ក៏បាននិយាយថាបើសិនជាចៅចង់ទៅផ្ទះវិញចាំយាយជូនទៅអញ្ចឹងមកណាគិតថានាងរួចរាល់ហើយសម្រាប់ការចាក់ចេញទៅផ្ទះវិញអញ្ចឹងណាតែបំរុងនឹងចៅទូកនាងក៏បានបកគិតវិញតែវាគួរតែសាកសមអត់ថាខ្ញុំគួរតែត្រឡប់ទៅវិញបន្ទាប់មកលោកយាយក៏បានសួរមកណាម្ដងទៀតថាតើចៅដឹងទេថាចៅជានរណាមកណាក៏បានឆ្លើយនឹងសំណួរនេះថាខ្ញុំគឺជាអ្នកស្រឡាញ់កោះរបស់ខ្ញុំខ្ញុំស្រឡាញ់ប្រជាជនរបស់ខ្ញុំហើយខ្ញុំក៏ស្រឡាញ់សមុទ្រដែរដូច្នេះខ្ញុំត្រូវតែការពាររបស់ដែលខ្ញុំស្រឡាញ់ហើយអ្នកការពាររបស់ដែលខ្លួនស្រឡាញ់នេះហើយគឺជាខ្ញុំភ្លាមនោះលោកយាយរបស់ម៉ូណាក៏បានប្រើធម្មពលនឹករឿងអតីតកាលវិញតាក់ទងនឹងដូនតារបស់ម៉ូណាដែលពួកគេនឹងគឺជាអ្នកពនេចរនៅក្នុងមហាសមុទ្រនឹងយ៉ាងអស្ចារ្យដូច្នេះម៉ូណាក៏បានហក់ចូលទៅក្នុងបាតសមុទ្រដើម្បីយកបេះដូងរបស់ GVT បន្តបេសកកម្មម្ដងទៀតពេលដែលនាងងើបមកវិញនឹងក៏សាប់តែបាត់បង់អ្វីអស់ទៅលោកយាយរបស់ម៉ូណាក៏បានបាត់ខ្លួនដែរតែនាងមិនបោះបង់ទេនាងក៏បានប្រើទូករបស់នាងជួសជុលដេរអញ្ចឹងវាខូចហ៎ហើយបន្តដំណើរទៅមុខទៀតតែម្នាក់ឯងបាទខ្ញុំភ្លេចមានមន់របស់នាងមកជាមួយផងដែរពេលដែលមកដល់ផ្លូវចូលនោះបិសាចធីកវត្តចាំខែជាច្រើនសន្ធឹកសន្ធប់ទៀតរលកកាន់តែច្រើនមានឱកាសធ្វើជាម្ចាស់នៃរង្វាន់ធំក៏មានកាន់តែច្រើនបាទខ្ញុំភ្លេចមានមន់របស់នាងមកជាមួយផងដែរពេលដែលមកដល់ផ្លូវចូលនោះបិសាចធីកានឹងក៏បានបង្ហាញខ្លួនម្ដងទៀតម៉ូណាក៏បានបញ្ឆោតឲ្យបិសាចនោះដាក់ដៃរបស់ខ្លួនចូលទៅក្នុងទឹកព្រោះពេលដែលចូលក្នុងទឹកទៅវានឹងរលត់អញ្ចឹងនាងក៏បានពងវៀងផ្លូវទៅផ្លូវមកខាងទៀតពេលដែលទៅមកខាងទៀតនឹងបិសាចនឹងក៏បានដេញតាមនាងទៀតហើយបានបាញ់ភ្លើងមកយ៉ាងខ្លាំងអញ្ចឹងពេលដែលបាញ់ភ្លើងគេថាកំអែព្រំភ្លើងជាមួយនឹងទឹកសមុទ្រវាបានបញ្ចេញជាផ្សែងអាប់មើលអ្វីមិនឃើញនោះទេអញ្ចឹងបិសាចនោះចាំមើលថាតើម៉ូណានៅទីណាតែម៉ូណានាងបានពងវៀងដានទៅមកខាងទៀតបាននិយាយទៅគឺពិតជាឆ្លាតខ្លាំងមែនទែនបន្តមកនាងក៏បានចូលទៅផ្លូវនោះដោយជោគជ័យប៉ុន្តែបិសាចនៅតែបាញ់ភ្លើងមកធ្វើឲ្យមានការធ្លាក់ថ្មធ្លាក់អីខ្លាំងអញ្ចឹងទៅណាហើយវានឹងជួសបេះដូងចូលទៅក្នុងទឹកទៀតប៉ុន្តែមន់របស់នាងដែលលីលាឈួចឈួននឹងបានជួយទាន់ពេលនេះនាងបានឃើញភ្នំរបស់ GVT ហើយប៉ុន្តែបិសាចនោះក៏បានប្រើធម្មពលរបស់ខ្លួនធ្វើឲ្យទូករបស់នាងក្លាប់ម្ដងទៀតហើយចង់ប្រើដុំភ្លើងយ៉ាងធំនឹងបាញ់មកចំម៉ូអាណារបស់យើងប៉ុន្តែម៉ាវីក៏មកជួយទាន់កាត់ដៃដាច់មួយចំហៀងហើយម៉ូអាណាពិតជាសប្បាយចិត្តមែនទែនពេលដែលម៉ាវីត្រឡប់មកជួយនាងក្រោយមកម៉ាវីក៏បានប្រែក្លាយជាត្រីឆ្លាមហក់ចូលទៅក្នុងទឹកប្រងខ្ទាតទឹកខ្ទាតរលងចឹងទៅទូករបស់ម៉ូអាណាក៏បានធ្វើដំណើរយ៉ាងលឿនអញ្ចឹងហើយម៉ាវីនៅពងវៀងដានបានរំខានបីសាច់នឹងក៏ឲ្យធ្វើបាបម៉ូអាណាអញ្ចឹងដើម្បីម៉ូអាណាទៅដល់ភ្នំនឹងដាក់បេះដូងចូលទៅអានវងកោងកោងនឹងវិញរីឯម៉ាវីរបស់យើងវិញក៏ត្រូវបីសាច់នោះវាឲ្យខ្ទាតធ្លាក់ទៅលើដីអញ្ចឹងបីសាច់នឹងក៏បានប្រើដុំភ្លើងម្ដងទៀតដើម្បីវាកំទេចម៉ូអាណាអញ្ចឹងតែត្រូវបានមហាសមុទ្រជួយទាន់រួចហើយមហាសមុទ្រក៏បានបញ្ជូននាងឲ្យឡើងទៅលើភ្នំនោះយ៉ាងជោគជ័យតែបីសាច់នឹងមិនព្រមឈប់ទេខ្លួនចង់បន្តដាក់ដុំភ្លើងមួយដុំទៀតដូច្នេះម៉ាវីក៏បានប្រើសន្ទូចវេទមន្តរបស់ខ្លួនជាលើកចុងក្រោយវាប្រហារចំពោះដុំភ្លើងនោះតែគួរឲ្យសោកស្ដាយក្បាលសន្ទូចវេទមន្តរបស់ម៉ាវីក៏បានបាក់ម៉ូណាក៏បានឡើងដល់កំពូលភ្នំប៉ុន្តែគួរឲ្យភ្ញាក់ផ្អើលមែនទែនរូបរាងរបស់ GVT មិននឹងបាត់ទៅណានោះទេអញ្ចឹងម៉ូណារបស់យើងនឹងមិនដឹងថាគួរតែយកដុំថ្មនេះទៅដាក់នៅឯណាឡើយក្នុងកំឡុងពេលនោះធីកានឹងក៏ចង់ប្រើដុំភ្លើងមួយទៀតដើម្បីវាកំទេចម៉ូណារបស់យើងម្ដងទៀតអញ្ចឹងណាតែម៉ាវីក៏បានជួយឲ្យគាត់នឹងធ្វើរួមជាកំ pl ែងកំ pl ែងអញ្ចឹងទៅឲ្យអាធីកាស្អីគេនឹងសម្រាប់ម៉ាវីរបស់យើងតែក្នុងកំឡុងពេលនោះម៉ូណាក៏បានសម្លឹងឃើញថានៅលើទ្រូងរបស់អពតិកានឹងគឺមានកន្លែងសម្រាប់ដាក់ត្បូងវេទមន្តរបស់ GVT នឹងអញ្ចឹងនាងក៏បានយល់យ៉ាងច្បាស់ថានោះគឺជាប្រលឹងវិញ្ញាណអកករបស់ GVT សោះបន្ទាប់មកធីកាក៏ចង់ប្រើដុំភ្លើងនឹងបាញ់មកចំម៉ាវីរបស់យើងតែម៉ូណាក៏បានលើកដុំថ្មពណ៌បៃតងនោះបង្ហាញវាក៏បញ្ចេញពន្លឺយ៉ាងសន្ធោសន្ធោដែលធ្វើឲ្យធីកានឹងចាប់អារម្មណ៍ម៉ូណាក៏បានពឹងឲ្យមហាសមុទ្របើកផ្លូវឲ្យធីកានឹងសម្ដៅមករកនាងរីឯធីកាមកវាដូចជាបិសាចអញ្ចឹងប៉ុន្តែម៉ូណាមិនភ័យខ្លាចនោះទេហើយនាងក៏បានប្រាប់ធីកានឹងថាសូមអ្នកកុំភ្លេចថាខ្លួនអ្នកជានរណាឲ្យសោះបើមិនអញ្ចឹងទេអ្នកនឹងខ្លាចទៅជាបិសាចបន្ទាប់មកធីកាក៏ចាប់ផ្ដើមសម្រួលអារម្មណ៍របស់ខ្លួនហើយក៏លែងឆេះភ្លើងឆេះអីដូចមុនដែរវាគេហៅថាចាប់ផ្ដើម slow វិញហ៎អញ្ចឹងហើយម៉ូណាក៏បានយកដុំថ្មនោះដាក់ចូលប្រឡោះប្រហោងវិលវិលហ្នឹងរួចហើយធីកាក៏បានប្រែកាឡាទៅជា Tefity វិញអញ្ចឹងបានសេចក្តីថាតាមពិតទៅ Tefity នឹងនាងរស់នៅដោយសារតែបេះដូងរបស់នាងកាលណាបេះដូងរបស់នាងត្រូវបានគេយកចេញនាងនឹងប្រែខ្លាចទៅជាបិសាចនឹងឯងតែពេលនេះ Tefity របស់យើងបានប្រែកាឡាទៅជាព្រះនាង Tefity ម្ដងទៀតហើយហើយនាងក៏បានដាក់ដៃរបស់នាងទៅលើអដីខ្មៅនឹងវាក៏ចាប់ផ្ដើមដុះរុក្ខជាតិយ៉ាងស្រស់បំព្រងម៉ាវីរួមជាមួយនឹងម៉ូណាក៏បានមកជួបជាមួយនឹងព្រះនាង Tefity វិញ Tefity ក៏បានលើកពួកគេលើដៃរបស់ខ្លួនចំណែកឯម៉ាវីរបស់យើងវិញក៏បានសុំទោសនៅកំហុសដែលខ្លួនធ្លាប់ធ្វើការពីអតីតកាលហើយខ្លួនព្រមទទួលយកអ្វីទាំងអស់មិនបដិសេធនោះទេដោយឃើញម៉ាវីចេះទទួលកំហុសនោះប៉ុន្តែ Tefity ក៏បានប្រគល់ផ្លែសន្ទូចវេទមន្តមួយទៀតឲ្យម៉ាវីអញ្ចឹងម៉ាវីពិតជាសប្បាយខ្លាំងមែនទែនតែម្ដងចំណែកឯម៉ូណាវិញនាងក៏បានទូកដងមួយទៀតសម្រាប់ត្រឡប់ទៅកាន់ភូមិរបស់នាងវិញក្រោយមកប្រមេទីហ្វទីរបស់យើងទ្រង់ក៏បានប្រែកលាឲ្យកាន់តែធំដូចជាភ្នំអញ្ចឹងរួចហើយទ្រង់ក៏បានកេងលក់ឲ្យខ្លាចទៅជាភ្នំពិតប្រកបវិញចំណែកឯម៉ាវីរួមជាមួយនឹងម៉ូអាណាវិញក៏បានលាគ្នាផងដែរអញ្ចឹងម៉ាវីក៏
ត្រាច់ចរលក្ខណៈរបស់គាត់ទៅចំណែកឯមូណាក៏បានត្រឡប់មកកាន់ភូមិរបស់នាងវិញហើយរុក្ខជាតិទាំងអស់នៅក្នុងភូមិក៏ចាប់ផ្ដើមមានជីវិតជីវ៉ាវិញដែរឪពុកម្ដាយរបស់មូណាក៏បានប្រទះឃើញកូនរបស់ខ្លួនមកដល់កោះវិញអញ្ចឹងទៅពួកគេក៏សប្បាយចិត្តបន្តពីនោះប្រជាជននៅក្នុងភូមិទាំងអស់ក៏ចាប់ផ្ដើមពន្យាចរនៅលើមហាសមុទ្រយ៉ាងសប្បាយរីករាយហើយមូណារបស់យើងក៏បានបង្រៀនប្រជាជនទាំងអស់នូវរបៀបសម្រាប់ប្រើប្រាស់ទូកដោងនិងរបៀបស្វែងរកទីតាំងដែលនាងធ្លាប់បានរៀនពីម៉ាវីហើយយើងក៏ឃើញថាម៉ាវីបានហោះមកមើលមូណាដូចគ្នាហើយរឿងរបស់យើងគឺស្លេះត្រឹមតែប៉ុណ្ណេះយ៉ាងមិនដែរអ្នកទាំងអស់គ្នាអញ្ចឹងចំណុចសំខាន់នៅក្នុងរឿងហ្នឹងគឺត្រូវតែស្គាល់ខ្លួនឯងឲ្យច្បាស់ហើយដើម្បីស្គាល់ខ្លួនឯងឲ្យច្បាស់ហ្នឹងគឺយើងសួរខ្លួនឯងវិញថាខ្លួនឯងហ្នឹងស្រឡាញ់អីបើស្រឡាញ់អីការពារនឹងទៅអញ្ចឹងបើអ្នកការពារអ្វីដែលអ្នកស្រឡាញ់នោះអ្នកនឹងស្គាល់ខ្លួនឯងច្បាស់ដូច្នេះរឿងរបស់យើងគឺមានតែប៉ុណ្ណឹងអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាពីដើមដល់ចប់កុំភ្លេចចុច Subscribe ដាក់កណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតដូច្នេះខ្ញុំរិទ្ធសូមអរគុណសូមជម្រាបលា